ផ្លូវជីវិតកូនអើយផ្លូវដែលពិបាកដើរបំផុតគឺផ្លូវជីវិតព្រោះវាបត់បែនបានគ្រប់ពេលវេលាម្ដងត្រង់ម្ដងវាយម្ដងតូចម្ដងធំម្ដងទូលាយម្ដងចង្អៀតពេលខ្លះយើងសឹងតែគ្មានកម្លាំងចិត្តនឹងដើរនៅលើផ្លូវជីវិតនេះតទៅមុខទៀតកាន់តែដើរកាន់តែឆ្ងាយកាន់តែដើរកាន់តែនឿយហត់កាន់តែដើរកាន់តែជួបឧបសគ្គតែទោះយ៉ាងណាក៏ត្រូវតែតស៊ូទៅមុខទៀតកុំបោះបង់កុំចុះចាញ់កុំរាថយឲ្យសោះណាកូនកុំព្រោះតែឧបសគ្គមករារាំងធ្វើឲ្យកូនឈប់ដើរទៅមុខនោះកូនត្រូវគិតថាធម្មតាការបរាជ័យតែមានជីវិតនៅលើផ្លូវជីវិតនេះជាមិនផុតឡើយអ្វីដែលសំខាន់គឺត្រូវចេះកែប្រែស្ថានភាពដោយយកបរាជ័យមកធ្វើជាបទពិសោធន៍សម្រាប់ជីវិតហើយប្រើសតិស្មារតីជំរុញនិងលើកទឹកចិត្តខ្លួនឯងឲ្យក្រោកឡើងបន្តដំណើរទៅមុខទៀតគឺដើររហូតទាល់តែដល់គោលដៅដែលកូនចង់ទៅផ្លូវជីវិតវាអញ្ចឹងឯងមិនរលោដោយផ្លូវកស៊ូឡាយដូច្នេះកូនត្រូវចេះកាប់ឆ្ការផ្លូវឲ្យបានល្អមុននឹងបន្តធ្វើដំណើរឆ្ពោះទៅមុខជ្រើសរើសផ្លូវដែលត្រឹមត្រូវផ្លូវដែលនាំឲ្យជីវិតកូនបានរីកចម្រើនព្រោះផ្លូវជីវិតនេះមានច្រើនប្រភេទណាស់សម្រាប់កូនជ្រើសរើសដើម្បីដើរបើកូនជ្រើសរើសផ្លូវត្រូវដំណើរនៅលើផ្លូវជីវិតរបស់កូននឹងឆាប់ដល់គោលដៅតែបើកូនជ្រើសរើសផ្លូវខុសវិញនោះជីវិតរបស់កូននឹងពិបាកក្នុងការធ្វើដំណើរជាហេតុនាំឲ្យវង្វេងទិសដៅមិនស្គាល់ផ្លូវច្បាស់លាស់កាលណាមិនស្គាល់ផ្លូវច្បាស់លាស់ហើយគោលដៅដែលត្រូវទៅក៏មិនដឹងនៅឯណាដែរអ្នកដែលអាចដើរក្នុងព្រៃជ្រៅទៅបានដោយមិនវង្វេងទាល់តែអ្នកនោះឯងស្គាល់ផ្លូវក្នុងព្រៃនោះច្បាស់យ៉ាងណាអ្នកដែលដើរនៅលើផ្លូវជីវិតដែលមិនវង្វេងទាល់តែអ្នកនោះសិក្សាពីផ្លូវនិងទីតាំងភូមិសាស្ត្រនៃជីវិតនេះឲ្យស្គាល់ច្បាស់លាស់ជាមុនសិនទើបអាចដើរទៅរកគោលដៅបានវង្វេងផ្លូវគង់អាចរកឃើញតែបើវង្វេងនឹងខ្លួនឯងហើយ